ស្ដីបងប្អូនទាំងអស់គ្នាជួបជាមួយបងបងឈ្មោះលូនស្រីមានដែលជាអតីតសិស្សនិស្សិត A ឆ្នាំ2023មកពីវិទ្យាល័យហ៊ុនសែនតាកូកនៅខេត្តកំពង់ធំបងបានមកលេងនៅភ្នំឧដុង្គដែលជាទីតាំងប្រវត្តិសាស្ត្រមួយនៃប្រទេសរាជាណាចក្រកម្ពុជាយើងថ្ងៃនេះផងដែរបងនឹងមកចែកចម្លែកអំពីទំលឹងបាយយកពិសេសល្អទៅលើមុខវិជ្ជាប្រវត្តិវិជ្ជាដែរពេលថាមុខវិជ្ជាប្រវត្តិវិជ្ជាពិតជាមានសារៈសំខាន់ខ្លាំងណាស់ដែរសម្រាប់មានតាមផ្នែកសង្គមដូចជាមានការផ្នែកវិជ្ជាសាងចឹងបងប្អូនណាខ្លះដែលចង់ដឹងពីតិចតិចបាយយកពិសេសល្អលើប្រវត្តិវិជ្ជាបំភ្លេចរងចាំទស្សនាការចែកចម្លែកមកបងដូចតទៅតែកលឹងមួយចំនួនដើម្បីទទួលបានតែល្អលើមុខវិជ្ជាប្រវត្តិវិទ្យាមានដូចជាទី1បងអូនត្រូវអានមេរៀនឲ្យបានច្រើនក៏ដូចជាត្រូវព្យាយាមអានមេរៀនតាមសម័យកាលនីមួយៗស្រាវជ្រាវពីឯកសារផ្សេងផ្សេងឲ្យបានច្រើនដើម្បីឲ្យការចងចាំរបស់បងអូនកាន់តែបានយូរក៏ដូចជាបងអូនអាចនឹងកាលណាបងអូនចាំព្រឹត្តិការណ៍ក៏ដូចជាយល់ពីមេរៀនបានច្រើនអញ្ចឹងពេលប្រឡងមកសំណួរដូចចេញបងអូននឹងអាចធ្វើវាបានយ៉ាងមានប្រសិទ្ធភាពខ្ពស់ក៏ដូចជាបានបន្ទុកអល់ហើយចំពោះគន្លឹះទី2នោះគឺបងត្រូវសិក្សាស្វែងយល់ស្វែងយល់ពីមេរៀនឲ្យបានច្បាស់លាស់ទៅសិនអញ្ចឹងប្រវត្តិវិទ្យាវាមានមេរៀនជាពិសេសឆ្នាំតាមសម័យកាលនីមួយៗឧទាហរណ៍សម័យអាណានិគមនិយមបារាំងមានពីឆ្នាំណាបដោះឆ្នាំណាបងកាលណារៀនអល់មេរៀនសម័យអាណានិគមនិយមបារាំងបងត្រូវអានមេរៀននេះអស់ហើយសង្ខេបឡើងវិញចាំពីចំណុចគោលគោលនៃមេរៀននីមួយៗថាគេត្រូវការអីគេចង់បានអីក្នុងមេរៀនហ្នឹងអញ្ចឹងបងអូនកាលណាបងអូនយល់ដឹងពីគោលបំណងនៃមេរៀនបងអូននឹងអាចពឹងខែមេរៀនក៏ដូចជាយល់ពីព្រឹត្តិការណ៍អញ្ចឹងធ្វើឲ្យការចងចាំរបស់បងអូនបានជោគនិងមានប្រសិទ្ធភាពខ្ពស់ទីផងហើយចំពោះចំណុចបន្ទាប់ដើម្បីបានលេខទេល្អលើមុខវិជ្ជាប្រវត្តិវិទ្យាបងអូនអាចទស្សនាវីដេអូដែលមានលោកគ្រូអ្នកគ្រូគាត់បង្រៀនតាម YouTube ឬក៏ចាក់ស្ដាប់អាហ្នឹងគឺជាមធ្យោបាយមួយដ៏ពិសេសមែនទែនកាលណាបងអូនស្ដាប់វីដេអូរបស់លោកគ្រូអ្នកគ្រូគាត់បង្រៀនបានច្រើនអញ្ចឹងធ្វើឲ្យយើងចងចាំមេរៀនបានជោគព្រោះពេលខ្លះការអានអាចនឹងធ្វើឲ្យបងអូនអត់សូវចាំបានល្អទេតែបើស្ដាប់គោលជីវវិធីសាស្ត្រម្យ៉ាងជំរុញឲ្យការចងចាំរបស់បងអូនកាន់តែមានប្រសិទ្ធភាពថែមទៀតផងហើយចំណុចបន្ទាប់ទៀតបងអូនត្រូវស្រង់យកវិញ្ញាសាឆ្នាំចាស់ចាស់យកមករំលឹកឡើងវិញឲ្យអស់នៅដើមឆ្នាំក៏ដោយពាក់កណ្ដាលឆ្នាំក៏ដោយចិត្តប្រឡងក៏ដូចគ្នាបងអូនត្រូវស្រង់ឆ្នាំនីមួយៗយកមកមើលឲ្យអស់គ្រប់វិញ្ញាសាប្រវត្តិទាំងអស់អណាបងអូនមើលបានវិទ្យាសាស្ត្រឆ្នាំចាស់ចាស់អស់អាហ្នឹងគឺជាគ្រឹះមួយដែលធ្វើឲ្យបងអូនឈានទៅរកនិទេសល្អអញ្ចឹងស្រង់មើលទៅទិញវាឲ្យចាំទៅតាមឆ្នាំនីមួយៗហើយចំណុចបន្ទាប់ទៀតនោះគឺបើទៅទិញអីអត់សូវចាំល្អបងអូនត្រូវយកវាមកទៅសេបងយកសំណួរមួយនៅក្នុងឆ្នាំណាក៏បានដែរយកមកទៅសេឡើងវិញចង់ដឹងថាការចងចាំរបស់បងអូនបានប្រមាណការទៅសេបែបនោះជួយបងអូនចងចាំកាន់តែបានជុំព្រោះខួរក្បាលយើងកាលណាយើងទៅសេការដែលប្រសើរធ្វើឲ្យការចងចាំរបស់យើងការដិតនៅក្នុងខួរក្បាលបានយ៉ាងល្អមែនទែនជាពិសេសគឺទៅលើការបដិឆេទព្រោះការបដិឆេទកាលណាខុសអត់អាចខុសបានទេបើគេសួរថាតើសម័យខ្មែរក្រហមបានចាប់ផ្ដើមពីឆ្នាំណាដល់ឆ្នាំណាអញ្ចឹងប្អូនត្រូវទៅដាក់ឆ្នាំឲ្យបានច្បាស់លាស់ចំពោះព្រឹត្តិការណ៍ទៀមទីឲ្យការចងចាំរបស់ប្អូនបានយូរនិងមានប្រសិទ្ធភាពមែនទែនចំពោះចំណុចបន្ទាប់ទៀតដើម្បីឲ្យបាននិទ្ទេសល្អលើមុខវិជ្ជាប្រវត្តិវិទ្យាគឺប្អូនត្រូវស្រាវជ្រាវឯកសារផ្សេងផ្សេងមិនថាតាម Facebook តាម YouTube សិក្សាស្រាវជ្រាវឲ្យបានច្រើនក៏ដូចជាព្យាយាមអានទៅតាមលទ្ធភាពដែលខ្លួនឯងមានពេលទំនេរយកមេរៀនចាស់ចាស់ទៅតាមសម័យកាលនីមួយមួយយកមកអានឡើងវិញឲ្យបានគ្រប់ជ្រុងជ្រោយនោះនឹងធ្វើឲ្យប្អូនទទួលបានលទ្ធផលល្អកាលណាយើងស្រាវជ្រាវច្រើនយើងសម្ពោគណិតក្នុងការទៅសេហើយទៅជំនួយដល់ការចងចាំយើងបានល្អផងដែរជ
ាចុងក្រោយបងក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះហើយក៏បើសិនជាបងប្អូនមានចម្ងល់ក៏ដូចជាចង់ឲ្យបងធ្វើការចែករំលែកពីប្រធានបទអីផ្សេងៗបងអាចខមមិននៅខាងក្រោមវីដេអូនេះបានបាយបាយ